័យយោគណបកប្រជាជនកម្ពុជាដល់រុងរឿងគណបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន1ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ2ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអពីពីពីបញ្ជីមរណភាពការផ្ដល់សិភៅស្នាក់នៅសិភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ3បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមកិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់4បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ5លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព6បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តរបស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងផ្សេងសម្រាប់កម្មករនិយោជិតបន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ7លើកកម្ពស់ការផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជន
បន្តផ្តល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំនិងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសម្បទាសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ8ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាក់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត